ដល់ឲ្យយើងជួបគ្នាពេលវេលាបណ្ដាលឲ្យយើងស្រឡាញ់គ្នាដោយចៃដន្យឬនិស័យដោយនិស័យឬកម្មពៀព្រះសូរ្យាលើមេឃាប្រាប់ខ្ញុំផងស្រឡាញ់អូនទាំងបងមិនមានបងណោស្នេហានិងគឺអូនបងរៀនរស់បងអូនចង់ចាំពេលវេលាដូចជាគ្រាស្របបំប្រងអូននឹងបងបានចងក្រងព្រះស្នេហាពេញរឿងក្រុមយ៉ាងគឺជាវាសនាមិនស្ដាយក្រោយនឹងសងស្នេហាកាន់ដៃគ្នាឆ្លងវដ្តសង្សារស្នេហាពេញពីមនុស្សម្នាក់បណ្ដោយវេលាបងខ្លាចជាមនុស្សម្នាក់ចេះគិនស្នេហាពេញស្គាល់ជីវិតពេលស្គាល់រូបអូនអរគុណបងដែលព្រមស្រឡាញ់អូនព្រោះរូបអូនបងលែងមើលងាយក្តីស្នេហ៍ស្នេហ៍ពូយើងជាស្នេហ៍ពេញព្រមលីខិនមិនអនន្តទេពេលវេលានៅក្បែរគ្នាមានកំណត់បានដល់ឲ្យយើងបានជួបមុខគ្នាពេលវេលាបានដល់ឲ្យយើងស្រឡាញ់គ្នាដោយចៃដន្យឬនិស័យដោយនិស័យឬកម្មពៀព្រះសូរ្យាលើមេឃាប្រាប់ខ្ញុំផងរឿងគ្រប់យ៉ាងគឺជាវាសនាមិនស្ដាយក្រោយនឹងសង្ស្នេហាកាន់ដៃគ្នាឆ្លងវដ្តសង្សារស្នេហាពិតព្រីមនុស្សម្នាក់ដែលអត់សង្ឃឹមខំញញឹមរកនៃជីវិតស្នេហាពិតរំខំចិត្តពេលស្គាល់រូបបងពេលវេលាបានដល់ឲ្យយើងជួបគ្នាពេលវេលាបានដល់អងយើងស្រឡាញ់គ្នាដោយចៃដន្យឬនិស័យដោយនិស័យឬកម្មពៀព្រះសូរ្យាលើមេឃាប្រាប់ខ្ញុំផងរឿងគ្រប់យ៉ាងគឺជាវាសនាមិនស្ដាយក្រោយនឹងសាស្នេហាកាន់ដៃគ្នាឆ្លងវដ្តសង្សារស្នេហាពិតពីមនុស្សម្នាក់ដែលអត់សង្ឃឹមខំញញឹមរកនៃជីវិតស្នេហាពិតរំភើបចិត្តពេលស្គាល់រូបបងអរគុណអូនដែលព្រមស្រឡាញ់រូបបងអរគុណបងធ្វើឲ្យអូនស្គាល់ក្តីស្នេហ៍ស្នេហ៍ពួកយើងជាស្នេហ៍ពេញព្រមលីខិនមិនអនន្តទេពេលវេលានៅក្បែរគ្នាគឺមានកំណត់